លោកគ្រូនិងសួស្តីទៅកាន់មិត្តភ័ក្តិទាំងអស់គ្នាខ្ញុំបាទឈ្មោះហ៊ីនហេងថ្ងៃនេះដែរខ្ញុំមកធ្វើអំពីបច្ចេក midterm របស់ខ្ញុំដែលតទៅនឹងការងារmidterm marketing router ជាដំបូងយើងត្រូវមានដូចជាLearn segment ចំនួន7ដែលបានកំណត់ហើយឥឡូវខ្ញុំធ្វើការមក change interface វាសម្រាប់ interface គឺមាន7ដូចគ្នាអញ្ចឹងខ្ញុំធ្វើការ change ទៅអញ្ចឹងinterface ទី1គឺinternet ISP ទី1នេះគឺ internet ISP ខ្ញុំបាន change ហើយចូលមកដល់ទី2គឺតមកគឺ Office MGT អញ្ចឹង ICS សូម copy វាបន្តិចការ click OK ធម្មតាមកតមកគឺ admin គឺ IT បន្តមកចូលដល់ទី5គឺពាក់ព័ន្ធទៅនឹង CEO ទី6គឺតាក់ទងទៅនឹងHR អញ្ចឹងគឺខ្ញុំសម្រាប់ការ change interface របស់ខ្ញុំគឺបានហើយអស់ហើយអញ្ចឹងចូលដល់ create brick create brick ហ្នឹងគឺខ្ញុំចូលមកកាន់ brick ហើយខ្ញុំចូលឆល brick ហើយខ្ញុំ create new អញ្ចឹងកន្លែងនេះគឺខ្ញុំធ្វើការដាក់ឈ្មោះវាគឺ
យើងការ add វាចូលគឺ port HR ទី6ហើយនឹង port AC ទី7ចឹងគឺវាបាននេះពីរនេះអញ្ចឹងសម្រាប់ជំហានទី3របស់ខ្ញុំគឺបានហើយអញ្ចឹងចូលមកដល់ទី4វិញគឺជាការ add IP address អញ្ចឹងខ្ញុំចូលមកកាន់ទី1នេះគឺ internet ISP នេះគឺខ្ញុំធ្វើការអញ្ចឹងទី4នេះដោយសារមិនហ្នឹងខ្ញុំច្រឡំ scroll ខុសអញ្ចឹងទី4នេះគឺ get IP address from ISP អញ្ចឹងខ្ញុំចូលមកកាន់ IP ហើយខ្ញុំចូលមកកាន់ DHCP client ហើយខ្ញុំធ្វើការបូកមួយមកហើយខ្ញុំយកកន្លែងនេះគឺទី1គឺ ISP អញ្ចឹងខ្ញុំคลิก OK មកកន្លែងនេះគឺបោនមកន័យថាវាជោគជ័យអញ្ចឹងខ្ញុំធ្វើការចូលទៅកាន់get IP address អញ្ចឹង IP address ខ្ញុំចូលមកកាន់ IP ហើយខ្ញុំចូលមកកាន់ address ហើយខ្ញុំបូកមួយមកអញ្ចឹងកន្លែងនេះគឺមាន132ហើយ108លេខ2.1/ហើយកន្លែងនេះគឺវាឈ្មោះMGT ហើយខ្ញុំធ្វើការបូកមួយទៀតទៅមកហើយហើយចុងក្រោយគេនេះគឺ brick ចឹងគឺខ្ញុំចូលមកកាន់ new terminal ហើយកន្លែងនេះដាក់ចាំកាប់ពីងវាមើលឃើញថាវាមកហើយអញ្ចឹងចូលមកដល់កន្លែងនេះគឺ DHCP setup
ចឹង DHCP setup នេះគឺខ្ញុំចូលមកកាន់ IP ខ្ញុំចូលមកកាន់ server ហើយបន្ទាប់មកខ្ញុំមានយក setup ចេញហើយខ្ញុំយកចាប់ពី G2 ទៅហើយកន្លែងនេះគឺខ្ញុំដាក់អលេខ្ញុំអានទី1 ហើយខ្ញុំចូលមកកាន់ setup តែខ្ញុំចូលមកទី admin នេះទី6ខ្ញុំគឺបានហើយអញ្ចឹងខ្ញុំធ្វើការបង្កើត NAT គឺចូល IP ចូល firewall ហើយចូល NAT กับ new មួយមកកន្លែង action នេះគឺខ្ញុំយក masquerade ហើយដែរកន្លែងនេះគឺខ្ញុំធ្វើការបូកអញ្ចឹងមាន192 sorryកន្លែងនេះគឺគេដាក់ថាមិននេះទេអញ្ចឹង disable វាមួយទៅកន្លែងនេះយក masquerade ទៅដែរអញ្ចឹងកន្លែងនេះគឺ172កន្លែងនេះក៏ដូចគ្នាដែរគឺហើយខ្ញុំបូកមកទៀតហើយកន្លែងនេះគឺខ្ញុំយក masquerade ទៅដែរ
còn lại identify cho system cho identify nó mới với cứ nhưng mà bị SP có cứ máu đây mới biết cứ còn nọ từ lời user trong còn nọ từ lời user via cho makan system cho makan user display ini ke SP folder SP folder nó not video đấy hay đọc máu password ini ke senyap ini cứ user nào đó cứ còn còn chia ra đây ở password cứ senyap s đây trong crack cứ còn có chia full đây password code còn được như thế này smap đây là những code full hay smap dara này cứ dùng công rào độ code tranh chia miền read này no reboot.sh.ls reboot phần năng máu này ở một cái cứ rái cứ độ reboot độ và mình ấy hay học hay trong cho bật switch trong cho makan IP cho makan and then bật là W bảy đó thì small về cháu hay FTP thì small đá hay Thales Tenet hay máu bạc make static chẳng make static nó cứ cho tụi ba cứ nhôm vô thì 4 chắc nhôm cho makan IP cho makan di PGP server hay cho less chấm cứ nít cứ vía chấm nhôm thứ ca make static về muối hay bắt đầu nói nhôm ca cho tất cả tập tôi ní tôi ta nào bọc phủ muốn hay cho đọc ăn khó hay bắt đầu nó cứ ní cứ mùi tiết cứ nhôm đặt thì pram
ចឹងខ្ញុំធ្វើការបង្កើតលេខ DNS ចឹងខ្ញុំចូលមកកាន់ IP ចូលមកកាន់ DNS ហើយបន្តមក server នេះគឺខ្ញុំដាក់8ចឹងខ្ញុំធ្វើ click OK គឺវាបានហើយមួយទៀតđấyចឹងមក connect ចឹងចូលមកកាន់ view ហើយបន្តមកគឺ the way đi the way mình có map thìជា upload វាគឺ 15 មេ download 15 មេអញ្ចឹងតែប៉ុណ្្នឹងទេហើយខ្ញុំធ្វើការបូកមួយទៀតហើយយកចំនួន 20 មេ download 20ហើយនឹង upload ក៏20មេអានេះវាទីដល់ 4ហើយបន្តមកជាត្រូវចឹងទៀត CEO វាហើយសម្រាប់ CEO ក៏ណត់គាត់ទៅត្រឹម15ហ្នឹង15ហើយ15តែប៉ុណ្្នឹងទេអញ្ចឹងគឺថាបានជោគជ័យនៅកន្លែងហ្នឹងទៀតអញ្ចឹងconfig backup អញ្ចឹង config backup គឺងាយស្រួលទេអញ្ចឹងខ្ញុំចូលមកកាន់កន្លែងនេះសម្រាប់ config backup ហ្នឹងគឺងាយស្រួលទេអញ្ចឹងខ្ញុំចូលបូកមួយមកsorry នេះចូល backup ហើយដាក់ឈ្មោះគឺ BAហើយបន្តមក ISV 7 មីក្រូតិpassword គឺ
ចឹងខ្ញុំមាន password ខ្ញុំ enter មួយទៀតហើយខ្ញុំយក no ហើយខ្ញុំ enter បន្តមកគឺខ្ញុំថាចូលមកកាន់ marketing វិញកន្លែងនេះគឺខ្ញុំរើដាក់ password ថ្មីហើយដាក់1 2 3យ៉ាចឹងខ្ញុំធ្វើការចូលមកកន្លែងនេះហើយខ្ញុំធ្វើការ restore វាមកវិញខ្ញុំដាក់ password គឺដាក់1 2 3ដែលជា password ចឹងឃើញថាវាបានចូលមកវិញហើយនេះគឺជាអ្វីដែលខ្ញុំបានធ្វើអំបញ្ញមិញហ្នឹងឯងគឺមាន interface មានអីចឹងទៅនេះហើយនេះក៏ដូចជាឈ្មោះខ្ញុំផងដែរអញ្ចឹងការងារ midterm របស់ខ្ញុំក៏បានតែចប់ទៅត្រឹមហ្នឹង